รีจอมเนื้ออภิปิปีก็กอชุชอเอาโปสาคุกาแมงกุลสไรสุสไดดลสมัยดามกาตังปูนสมัยคลุนตังปีเอาริจอมเนื้ออภิปิปีประกอบตะดาวจุกใจรู้เรียนมีชีวิตประหดจักรประจักรเปรียไทยรสาคเนตเจตจุมกองกางรุงเรืองจับปีปีนี้เป็นสายนิตรเรียนตื่นอภีปีปีเมียนในท่าการนอมตื่นหนึ่งนอมหมกนอมตื่นนอมหมกคือเชื่อตมเนตตมนองระบบมนุษย์ระเวียงโกนปรกหนึ่งโกนใส่กาแดนนอมพอกเพียปนากาอาหารนมจำในไตรสัตเครื่องอุปโภคบริโภคในปนากามาจักดามกาตังบุญสมัยคลุนตังปีตมเนตตมนองจอบสัตจอบชีมตามแปดทอมมาจีดในมนุษย์ในการมอกเลื่อนโลกสันเดียงนี้เกหาถาปีปีปีดัลขมายเยอะหาถาเรียบกาคางแปรมหาสัตเกหาถาเรียชีพิสัยปีที่ปีปีปีนั้นเมียนตังแต่ปีโบราณนักกาได้ยังมันอาจกำนดเปลนาบานลายวัตเมียนในมนุษย์การล้างเลือดแผ่นดินนี้ก็ไตรตะเมียนจำนองอาปีปีปีนั่งไอ้ดำใบชีตุมเนตตุมนองมวยหายก็จวบปูนปงมนุษย์นั่งต่อระหดมาตลอดสมัยสักไงนี่โยมีปุถะบรสัตต่างหลายทรงใบตายประพุทธเจ้ามาจักได้ฟ้องตรงกงนื้อเชื่อธรรมีนกาปีเหมือนตอนบานเจนตรักก็ปองคลอบเมียนอภีปีปีได้การในเชื่อประโพธิสัตว์ก็ปองคลอบเมียนอภีปีปีเรียบกาหนังเชื่อเรียงรอเจียดมาสั่งแต่กรุบเจียดได้ไอ้แล้วยังในเย่ปีครองสงกรมขมายยังวิ่งอภีปีปีเมียนอธิปลชราจุ่มเนื้อมวยใบคือยังเมียนจุ่มเนื้อปีปรุงมันศาสนาได้เจอติพลมวยจะรึกลนักน้องสงกรมขมายืงโดยเจกาบ่งวัลปะเปิลเจดามคือเจกาบอกเพลิงในจุมหายบารมัยในประหิโซดำไปเอาช่วยทายดาซากูสวามัยตั้งปีโลกอาจามวยจำนวนแตงปูเปียธาสมัยกองพระกองใส่หนังไปเจาะไปจุ้มโดยตะองปงชัยอันนั้นก็เจนิมัตรูในกาเอาโปรเจดอตรเจอัมพีศาสนาเปรียมอติปลคลาติดก็ชลองมอกปีบรรดาประเทศอรบมวยจำนวนแต่เมียนแตกตุ้ยในขนมสังคมขมายขนมสมัยปัจจุบันเมียนกากัดนมเจดามนกคือเจอติปลระบาอรบอติปลจันอติปลขมายได้เจตุมเนียมดาวระบาเยืองเลียบองมันบานคือกาโครบไซโดนตาเมบาจาตุมกมเอาไอ้กอดนั้นเมียนกาประกันทนางถนัดส้มไอ้กอดตัวตัวสกอลสมาชิกจากภาษาเพราะจากภาษาไรจิตไม่จอชโมโจจิตสมาชิกช่วยไทยภาษากาเปียจำรองจำรานนักน้องสังคมขมายืนนี่การเรียบอภิปิปียังเคยทาเปิดตามมาพิธีพุทธศาสนาวิ่งเมียนแตกตัวนักน้องดังได้พิธีใบปรุงมังศาสนาเมียนจราจุ่มเนื้อตามระบายยังก็เมียนจราโดยที่จุ่มเนื้อประทองตามสบายเนียงดีไอจุ่มเนื้อใบพุทธศาสนาคือเมียนการนิมนต์ประซองมาโซจุ่มรานเปรียบประดับไทยนังเอาโกนกับมอมโกนกับล็อกนังบานสมาเตียนสั่งสมาเตียนสัลตังสมัยดามคลวนจะตุมโดนตาตังอ้อคือเชียประยาวงอไม่ปานสัลเนินหนึ่งคลวนเตวดาหนึ่งทายดาซาจำรองจำรานแมงกุลยืงกำออยเมียนอุปสรรคกรุธนานามอบีนบีนจังบานเลิกลายมอกนงพุทธศาสนาเมียนพิธีมวยตีคือในสรพงคลักเกนิมนประซองสังกเตียนคือกิโสดมนเปรประพายสังกเตียนธรรมดองดับไปเอาคนกับมังคนกับล็อกนั่งดับบาดประตูก็ซ้อนโดนโดนตาได้สลับปัดตื้อไอ้ก้อนช่วยไทยระสาขนมสงกรมขมายยืงกาประดำพญาดอกคนปลอกคนใส่เจี๊ยบีเซ่คนใส่ตึงเลยจีมวยหนึ่งคนปลอก
យើងឃើញបណ្ឌិតម៉ឺនម៉ៃដែលបានសរសេរជាច្បាប់ប្រុសនិងច្បាប់ស្រីសម្រាប់ឲ្យកូនប្រុសកូនស្រីនឹងពីបុរាណគឺគេសិក្សាទាំងអស់ដែលមានពាក្យខ្លះគេថានេះបត់កំណត់ចងជាភូជុងលីលាចងជាច្បាប់ស្រីការនាងអេរ៉ុនវតីចរចាតាមប្តីគឺបណយសារនាងមិមលាជាមេដានឹងបានផ្ដែផ្ដាំកូនពេលកូនទៅនៅជាមួយនឹងតកូលខាងប្រុសកូនត្រូវរៀបចំអេរិយាបថអញ្ចឹងចេះដើម្បីបានសក់ហើយហាមអញ្ចឹងចេះមួយអញ្ចឹងទៅដូចជាពាក្យថាហើយកូនស្រីស្ងួនមិះម្ដាយក្រណាស់នាងហើយតាមដោយច្បាស់ស្រីក្រមួយមិនបានសំដីពាក្យទុនតិចនៃឲ្យញាតចូលចិត្តក្រមួយមិនបានរិះគិតឃើញញាតឆ្ងាយចិត្តហៅឡើងឆៃស្លាទោះមានមិនមានក្តីណាពាក្យផ្អែមចរចាទើបគេស្រឡាញ់កំជួចិត្តស្មោកំណាញ់មិនមានអស់អញនឹងញាតសន្តានអស់យុរបស់ផងបានកើតសពសែនសានក៏ព្រោះកូនស្រីអញ្ចឹងយើងគិតឃើញថាយើងឲ្យតម្លៃស្រីកាលណាមកនៅទីណាក៏ដោយការរស់រាយមាត់រាក់ទាក់ជាមួយនឹងបងប្អូនចាស់ទុំធ្វើឲ្យគេស្រឡាញ់គេចូលចិត្តអាស្រ័យហេតុនឹងហើយបានជាឲ្យកូនស្រីកូនប្រុសនឹងពីជំនាន់ដើមនឹងគេយល់ពីច្បាប់ប្រុសច្បាប់ស្រីឥឡូវយើងបែរមកនៅក្នុងវិស័យប្រទេសកម្ពុជាយើងដែលធ្លាប់មានជំនឿណាញោមបុរាណពាក្យមួយគេថាសណាបយោងដីស្រីយោងប្រុសបថៅយោងអស់ទេទៀតសណាបយោងដីស្រីយោងប្រុសមានន័យថាសណាបវាល្អនឹងធ្វើឲ្យគេឃើញថាដីនឹងវាល្អហើយស្រីប្រុសចេះយោងគ្នាគេថាបើសិនជាប្រុសនឹងមិនកើតបានស្រីយោងក៏ប៉ុន្តែបើស្រីនឹងមិនកើតក៏បានប្រុសយោងបុរាណមិនត្រឹមតែលើកឡើងប៉ុណ្ណឹងទេបញ្ជាក់ពីរឿងផ្សេងផ្សេងមកឲ្យងាយយល់ទៀតគេថាសណាបយោងដីស្រីយោងប្រុសនឹងគឺល្អមែនទែនសម្រាប់សង្គមខ្មែរយើងចេះយោងគ្នាទៅវិញទៅមកបានលោកលើកឡើងថានាងវិរុទ្ធរអ្នកខាតលក្ខរុទ្ធរបាក់អន្សាជំទាវរុទ្ធរអញ្ញាទេពធីតារុទ្ធរស្ដាច់មនុស្សយើងនិស័យវាមិនត្រូវគ្នាវាមិនអាចនៅជាមួយគ្នាកើតក៏ប៉ុន្តែបើនិស័យត្រូវគ្នាទោះក្រទោះមានទោះស្អាតល្អមិនស្អាតល្អយ៉ាងណាអាចនៅជាមួយគ្នាបានបានគេប្រៀបធៀបក្នុងសង្គមខ្មែរយើងនិយាយពីនាងខាតលក្ខនាងស្រីខាតលក្ខនាងកជើធ្លុះនាងកជើធ្លុះបានប្តីមាននប់កំសត់អាប្តីនឹងគ្មានចេះស្អីទេចេះតែពីជាប់ត្រីទេហើយនាងនឹងចេះតែពីកទៀតល្អីដើរតាមប្តីនឹងជាប់ត្រីអាល្អីនឹងវាធ្លុះគូហើយជាប់ដាក់មួយមកជ្រុះបាត់ដាក់ពីរបីមកជ្រុះមួយបាត់ដាក់បួនប្រាំមកជ្រុះមួយបាត់ហើយប្តីនឹងមិនដឹងចេះតែពីជាប់តែរហូតដល់ថ្ងៃចឹងទៅហើយប្រពន្ធនឹងទៅដោយធំដោយធំដោយថប់អត់គិតមើលអាល្អីនឹងធ្លុះហ៎ដល់តែពេលធ្លុះធ្លុះទៅមានអ្នកសំពៅនឹងគេមកក្បែរអ្នកជំនួញជួយសំពៅគេឃើញអញ្ចឹងគេចេះតែប្រាប់ថាឲ្យបិទអីគូតល្អីនឹងទៅនាងនឹងមានអ្នកបិទបិទស្រាច់លើគេដល់តែមើលទៅអ្នកសំពៅនឹងថៅកែប្រុសនឹងបែបជាឃើញនាងនឹងស្អាតតែដូចចង់ស្រឡាញ់នាងនឹងក៏ប្រពន្ធមកណែមាននប់កំសត់នឹងដោប្រពន្ធគ្នាហើយប្រពន្ធនាយសំពៅនោះចរិតត្រឹមត្រូវណាស់ក៏គ្នាអន់រូបរូបមិនសូវស្អាតដល់ឃើញនាងនេះរៀងស្អាតជាងក៏ព្រមដោទៅគ្រាន់តែដោបានគ្នាទៅអាប្រុសនេះមុខសត់អត់ចេះអីចេះតែជាប់ត្រីប៉ុន្តែដោយសារតែអំណាចប្រពន្ធណែនាំឲ្យរាប់ញាតជុំវិញខ្លួនបានត្រីមកចែកញាតរាប់អានញាតគេស្រឡាញ់គេចូលចិត្តយូយូទៅឲ្យប្តីនឹងឯងទៅកាប់អស់ប្តីវាមិនដឹងកាប់សត្វតាដើមក្លឹមចន្ទកសនាមកប្រពន្ធនឹងថាឲ្យតែមានអាដើមនឹងកាប់ឲ្យអស់មកកាប់កាប់យូយូទៅមានឈ្មោះគេមកទិញព្រោះនាងផ្លប់ដើរសំពៅដឹងថាអាដើមនឹងវាត្រូវទីផ្សារត្រូវប៉ាន់លោកអានឹងខ្លាយជាមហាសេដ្ឋីបានផ្ទះធំធេងឲ្យប្តីហាត់រត់ទីបំផុតប្តីបានធ្វើការនៅក្នុងវាំងដោយសារតែកំណត់ប្រពន្ធតាមប្តីមិនចេះអីបោះអីដល់ឡាផ្នែកខាងនាយសំពៅឯនោះវិញយកនាងកជើធ្លុះទៅទ្របសម្បត្តិមកសំពៅឲ្យលាយទីផុតធ្លាក់ដល់សំទានគេបដោយរកប្រមាណមកក៏មិនគង់អញ្ចឹងបានគេថាទ្របគង់ត្បិតស្រីចេះសំចៃទុកផ្ទះធំសណុកដោយសារភរិយាជាបុរាណខ្មែរយើងគេឲ្យតម្លៃស្រីនឹងជាមេផ្ទះស្រីជាមេដានៃពិភពលោក
ព្រោះស្ត្រីនឹងជាអ្នកនាំមុខនៅសេរីសួស្តីនៅក្នុងផ្ទះបុរាណគេលើកឡើងពាក្យថាក្រុងក្រុងសប្តាហ៍ថ្ងៃនឹងគឺគេឲ្យតម្លៃស្រីហើយពាក្យថាកុករុងនឹងប្រែថាស្រីដ៏ប្រសើរស្រីដ៏រុងរឿងអញ្ចឹងក្រុងភ្នំពេញក្រុងបរសៃអនុក្រុងអីនឹងពាក្យក្រុងនឹងគឺតំណាងឲ្យស្រីជាម្ចាស់ភូមិម្ចាស់ស្រុកក៏ស្រីដែរគេហៅថាមានតុភូមិគេមិនដែលហៅបិតុភូមិទេអញ្ចឹងគេឲ្យតម្លៃស្រីនឹងឯងបានជាគេហៅមេតបមេឃុំមេភូមិហើយលោកអាចារ្យគាត់ថាលោកមេបាគាត់មិនដែលថាលោកបាមេទេហើយក៏មិនដែលថាបាតបបាឃុំបាភូមិដែរគេឲ្យតម្លៃទៅលើស្ត្រីនឹងឯងបុរាណាចារ្យពោលមួយទៀតថាគូព្រេងវាមិនព្រាត់តាមបែបព្រាហ្មណ៍ព្រហ្មញ្ញសាសនាមនុស្សដែលបានគ្នាជាប្តីប្រពន្ធតលប្រុសនឹងអង្គអាចការពារស្រីនឹងបានតាមពុទ្ធសាសនាគាត់ថាគូព្រេងមិនព្រាត់ទឹកត្រូវបានគ្នាវាត្រូវតែបានគ្នាដើម្បីបញ្ជាក់ថាគូព្រេងមិនព្រាត់នឹងនិយាយពីកូនសិទ្ធិមួយនឹងលោកទៅបួសក្លាយជាលោកក៏ទៅនៅវត្តមានគ្រូម្នាក់នឹងចេះទាយមកណាហើយលោកចេះទៅពឹសមាត់មើលញោមឯងទេអាធម្មាតិចមើលគូព្រេងនៅណាណាលោកចៅជាណោមអាមើអាត្មាចង់ដឹងគូព្រេងអាត្មានៅណាព្រោះលោកកូនតូលកូនសិទ្ធិមានទ្រព្យស្រុកស្រស់មើទីអាត្មាអាខ្ញុំកណាំទាយទៅខ្លាចបើវត្តទាយទៅវាមិនល្អទៅលោកចៅអន់ចិត្តព្រោះទាយតិចមកចង់ដឹងឯតានឹងរាប់លេខអតចលាញ់ចលាក់ស្រាច់ហើយពីគុណអើយបានគូព្រេងខ្ញុំបង្រើគេកូនខ្ញុំបង្រើគេឲ្យទៅមិនកើតប៉ុណ្្នឹងមកដែរថ្ងៃនោះគេប៉ុននៅវត្តលោកនឹងខាងហ្មងមកភូមិមកស្រុកនេះអញមានដាច់គេកូនសេដ្ឋីអីក៏បានប្រពន្ធអីអ្នកបំរើមកហើយកូននឹងយកមកដែរដើមមើលឲ្យតែមានកូនខ្ចីសម្រាប់ចោលហ្មងស្រាប់តែមានកូនមួយគេចងរឹងនៅក្រមគាត់លោកនឹងកូនខ្ញុំបំរើគេមែនស្រីទៀតលោកថាប្រកបជាកូននឹងយកកបិតចាក់ពីលើគាត់ឲ្យឆ្លាប់ហ្មងចាក់ទៅវាមិនដល់ប្រឡែងកបិតទៅវាចុងពោះកូននឹងតែកូននឹងស្រែកយំយ៉ៃផ្អើលមនុស្សលោកភ័យរត់បាត់រដ្ឋនៅស្រុកគេបាត់ទៅសឹកទៅធ្វើការងារនៅស្រុកគេនឹងយូរឆ្នាំហែ10ឆ្នាំក្រោយមកទៀតទៅព្រោះនៅស្រុកគេលែងឃើញមកស្រុកទៅម៉ែឪនឹងក៏ធ្លាក់ខ្លួនក្រទៅស្លាប់អស់ទៅកូននឹងវាតែលតោលតឯងនៅស្រុកគេបណ្ដោយទៅស្រាប់តែទៅធ្វើការស៊ីឈ្នួលគេឲ្យជួបស្រីម្នាក់ស្រឡាញ់គ្នាស្ម័គ្រស្មោះនឹងគ្នាទៅក៏ឲ្យចាស់ទុំចូលស្ដីដណ្ដឹងរៀបការជាមួយគ្នាទៅនៅសុខសាន្តណាសម័យថ្ងៃមួយក៏លែងឃើញពស់ប្រពន្ធមានតម្លាសួរថាអីចាំមិនអានឹងសម្លាក់មុតអីពុននឹងនិយាយថាលបងហើយបងកាលពីខ្ញុំនៅពីទូចឬម៉ែនឹងនិយាយប្រាប់ថាមានលោកមួយអង្គនឹងគេទាយថាត្រូវគូព្រេងជាមួយខ្ញុំហើយលោកនឹងកូនអ្នកមានពេកទៅមិនជឿចាក់ខ្ញុំសម្លាប់ចោលហើយដល់ឲ្យខ្ញុំវាមិនស្លាប់វារបួសអញ្ចឹងទៅលោកនឹងសម្លាប់ផ្នែកឯងនឹងហើយយ៉ាងណាទៀតអញ្ចឹងបានថានឹងឯងបុរាណគេថាគូព្រេងមិនព្រាត់ដោយពំពៀយៈសោតរានឹងពពុតយ៉ាងរស់ៗជាតិជាគូព្រេងគ្នាមកពុទ្ធបរិស័ទទាំងឡាយនិយាយពីវិសាខាដែលលោកអាចារ្យបានលើកឡើងមិញហ្នឹងណាវិសាខានឹងឯងញោមញាតជារឿងធំរបស់ពុទ្ធសាសនាសម្រាប់អាពាហ៍ពិពាហ៍ហើយអាពាហ៍ពិពាហ៍ហ្នឹងពេលដែលរៀបការក្នុងពុទ្ធសាសនាគេឲ្យយកសម្រាប់តាមវិសាខាវិសាខានៅភតយនគរដែនអង្គៈជាកូនរបស់ថនញ្ញយៈសេដ្ឋីនិងនាងសុមនាទេវីដែលជាចៅរបស់មេនកៈសេដ្ឋីនិងនាងចន្ទបទុមតីអាយុទៅតែ7ខួបឯង7ឆ្នាំឯងប្រពន្ធត្រាស់ដឹងបាន5ភាសាអញ្ចឹងវិសាខាណាពេលព្រះអង្គព្រះនិព្វាននាងទៅអាយុ47ឯងវិសាខាព្រះអង្គត្រាស់បាន5ភាសានាងទៅអាយុ7ខួបប្រពន្ធមើលនិស័យដឹងថានាងនឹងអាចជួយសាសនាបានអញ្ចឹងឯងព្រះអង្គត្រូវយាងទៅប្រោសនាងវិសាខាហ្នឹងគ្រាន់តែព្រះអង្គយាងមកជីតានាងហ្នឹងប្រាប់នាងវិសាខាថាអ្នកចៅស្រីចៅឯងទៅទទួលសមណអង្គមួយនោះទៅចៅឯងនឹងមានសេរីសួស្តីរុងរឿងនៅក្នុងគ្រួសារណាចៅចៅនឹងថាចាស់តារៀបចំសេនាសនៈរៀបចំរត់និងបរិវារ500ទៅទទួលព្រះបានព្រះអង្គសម្ដែងថយនាងនឹងស្ដាប់ពីក្មេងអាយុទៅ7ឆ្នាំនាងសម្រេចបានសោតតាព្រះអង្គក៏យាងត្រឡប់ទៅវិញទៅណាញោមព្រះអង្គគិតថាមានបតីថានៅក្នុងដែនសាវត្ថីនេះមានសិទ្ធិតាច់ទួចហើយនៅក្នុងក្រុងរាជគ្រឹះមានសិទ្ធិច្រើនអញ្ចឹងចង់ឲ្យមានសិទ្ធិមកនៅក្នុងដែនសាវត្ថីក៏ទៅតាក់ទងបសេនតិកោសលបសេនតិកោសលក៏ទៅតាក់ទងស្ដេចពំពិសាសុំសិទ្ធិមួយ
ឲ្យមកនៅស្រុកនេះឲ្យបានសេដ្ឋីច្រើនបន្តិចប្របាទពំពិសាក៏ហៅថ្នាញ់ជាយៈសេដ្ឋីជាឪពុកនាងវិសាខានឹងចាត់ឲ្យមកសេដ្ឋីនឹងក៏យល់ព្រមសំពេលវេលារៀបចំក្បួនហែហោមមកដោយស្ដេចយាងមកជាមួយមកដល់កដាលផ្លូវឃើញឱកាសល្អនឹងក៏សុំសម្រាកនៅកន្លែងនឹងសួរថាដីនឹងដែនរបស់នរណាថារបស់បច្ច័យក្រុងកោសលបើអញ្ចឹងសម្រាកធ្វើផ្ទះនៅទៅនឹងក៏កើតជាក្រុងមួយឈ្មោះក្រុងសាកេតនៅនឹងតលតពេញកំមនាងវិសាខាពេញកំមអាយុ16ឆ្នាំសម័យថ្ងៃនោះឯងនៅឯក្រុងសាវត្ថីនឹងមានសេដ្ឋីមួយទៀតឈ្មោះមិគីរសេដ្ឋីនឹងមានទ្រព្យសម្បត្តិច្រើនដែរមានកូនកំឡោះមួយឈ្មោះបណ្ឌវត្តនកុមារឲ្យកូននឹងឡើងគ្រប់គ្រងទ្រព្យសម្បត្តិត្រូវរកភរិយាកូននឹងចេះតែមិនព្រមម៉ែឪនឹងក៏ចេះតែបញ្យលកូននឹងឲ្យព្រមតាមកូននឹងមិនព្រមសោះឥឡូវទៅម៉ែឪប្រខំខ្លាំងកូននឹងថាខ្ញុំត្រូវការរកបញ្ញពិតកល្យាណីតើមានស្រីណាបញ្ញពិតកល្យាណីបានខ្ញុំយកធ្វើជាប្រពន្ធម៉ែឪថាចប់ស្អីគេបញ្ញពិតកល្យាណីនឹងមិនដែលស្គាល់បានពួកអ្នកចេះទាំងឡាយបញ្យលប្រាប់ថាបញ្ញពិតកល្យាណីស្រីមានលម្អ5យ៉ាងលម្អសក់នឹង1លម្អសាច់នឹង1លម្អឆ្អឹងនឹង1លម្អសម្បល់នឹង1ហើយលម្អវ័យនឹង1មនុស្សដែលមានលម្អនឹងឯងគេហៅថាបញ្ញពិតលម្អសក់នឹងឯងសក់ដូចកន្ទុយកងោកចឹងសក់ល្អស្អាតធ្លាក់ដល់ណាក៏នៅតែស្រស់ហើយដល់លម្អសាច់សាច់ដូចគេហៅថាមានកូន10ហើយនៅច្រឡំកំមចឹងដែរហើយចំណែកលម្អឆ្អឹងនឹងសម្ដៅលើលម្អថ្មិញមិនងាយបាក់ទៅពេកទៅពេះទេអាយុ7 8 9ហើយនៅតែថ្មិញចិត្តដូចជាក្រៃសម្ដីនៅតែព្រោះពពោះមាត់នៅតែស្រស់ល្អហើយចំណែកលម្អវ័យនឹងឯងគឺមើលទៅចាស់វាដូចជាក្មេងអញ្ចឹងណាហើយម៉ែនឹងថាងាប់ហើយស្រីប្រភេទនឹងមានតែអត់លើលោកនេះទៅរយណាបានអញ្ចឹងចាត់កដុំ2ចាត់កដុំ2មកក្រុមឲ្យទៅដើររទៅព្រោះមានស្រីណាឲ្យកម្រងផ្កាទៅព្រោះមានស្រីណាប្រភេទនឹងពួកកដុំពីដើររស្រីប្រភេទនឹងរអត់បានសោះអស់តម្រេះមកចូលដល់ក្រុងសាកេតនឹងចប់ថ្ងៃទីធ្វើបុណ្យអ្នកអត្រឹកគឺបុណ្យចូលឆ្នាំគេមកលេងចូលឆ្នាំទំនៀមទម្លាប់ពីដើមស្រីកមុំគេត្រូវតែបិទមុខទៅទទួលចិត្តចិត្តទៅសង្គមមនីដល់ថ្ងៃហ្នឹងគេត្រូវបើកមុខដើរបង្ហាញឲ្យប្រុសណាឃើញទៅគេឲ្យកម្រងផ្កាពួកមកក្រុមនឹងមកជ្រកនឹងសាលាមួយនឹងស្រាប់តែពួកវិសាខានឹងគេមកដែរជាមួយបរិវារគេមកក្រុមមកដល់និយាយពីមនុស្សមនីក្នុងចំណោមរាប់រយរាប់ពាន់អ្នកវិសាខាមកគឺស្អាតដាច់គេទាំងអស់គ្រាន់តែអតិពលនាងមកនឹងវាផ្អើលទាំងមេឃផ្អើលទាំងពពកធ្លាក់ភ្លៀងប្រាវទាំងអស់ធ្លាក់ភ្លៀងមកប្រាវពួកស្រីស្រីដូចទីរត់ចូលទៅជ្រកតាមសាលាតំណាក់ខ្លាច់អើគេខំតែងខ្លួនកមួនប្រេងទឹកអប់ម្សៅការ៉េមេខោអាវគេដល់មេឃភ្លៀងទៅទឹកវាលែងល្អគេរត់ដល់ទៅគេរត់ខ្លាចទៅទឹកគ្រឿងត្រូវគេរត់ចូលសាលាចូលរោងអស់វិសាខាមិនខ្ចីរត់ដើរមួយតាមធម្មតាតាតានឹងឃើញនាងនេះចម្លែកខុសគេមែនគេរត់អស់នាងមិនព្រមរត់នៅតែដើរពើមគេឃើញរូបស្អាតណាស់ចង់មើលថ្មិញស្អាតហើយមិនស្អាតណាស់ធ្វើម៉េចបានឃើញថ្មិញទៅនិយាយបន្តិចទៅណាទៅនិយាយលេងឲ្យនាងនឹងនិយាយជាមួយយើងបានឃើញថ្មិញហ្នឹងបន្តគេនិយាយឌឺដាក់នាងវើយកូនស្រីយើងខ្ជិលមហាសែនខ្ជិលឡើងមើលទៅបានប្តីប្រហែលជាតបាយចុងកកុំហ៊ានស៊ីទេមើលទៅនោះនាងនឹងនិយាយមកថាអីលោកឪពុកទាំងឡាយថាឲ្យនរណាមានថាឲ្យនរណាថាឲ្យខ្លួនហ្នឹងពិសាខាថាលោកឪពុកទាំងឡាយมันគួរណាថាឲ្យគេចឹងទេគេមិនរត់មកពីគេមានមូលហេតុព្រោះគេចោតប្រកាន់ថានាងមិនរត់នឹងនាងជាមនុស្សខ្ជិលទេប៉ុណ្ណាថាមានមូលហេតុហើយវាជាអំពើមិនសមគួរព្រោះអ្នកដែលមិនគួររត់វាមាន4នាក់ហើយនឹងហេតុដតីទៀតតាតានឹងឆ្ងល់សួរទៅចុះជិះចុះ4នាក់ដែលថាមិនគួររត់នឹងរត់ទៅមិនល្អនឹងស្អីខ្លះពិសាខាតាមនុស្ស4ពួកបើរត់មិនល្អមើលទេប៉ុន្តែសម្លេងមិនដូចអាត្មានឹងទេលើក្នុងកម្ពីថាគ្រាន់តែនាងនិយាយនឹងពីរោះហ្មងពីរោះដូចជាវាយអាកាំងមីសពីរោះស្រួយស្រាប់សັດភាសាគ្រាន់តែបានឮព្រឺអស់កាយាវាចាដល់ស្រួយស្រាប់មកថាមនុស្សទី1ពរាជាដែលត្រង់គ្រឿងហើយពាក់មកុដពាក់អលង្ការហើយរត់កដាលចំណោមគឺអត់ល្អមើលសោះបានតដាល់ទេទី2គឺតម្រៃរបស់ពរាជានឹងបើតែងគ្រឿងអីហើយឲ្យរត់ទៅក៏អត់ល្អដែរបានតដាល់ដែរ
ហើយទី3អ្នកបួសដាក់ស្បង់ចំពោះហើយរត់ទៅក៏អត់ល្អមើលដែរបានតតាដែរហើយទី4ស្រីកមុំនឹងឯងបើស្រីកមុំរត់ទៅក៏មិនល្អដែរបានតតាតាតាថាចុះហេតុដល់ទីផ្សេងពីនឹងនោះស្អីទៀតនាងវិសាខាថាម្ដាយឪពុកខ្ញុំខំចិញ្ចឹមថែរក្សាពីតូចដោះក្អែលងូតទឹកឲ្យហើយបើខ្ញុំមករត់ក៏លោកខ្ញុំជន់ជេរសំពត់ដួលទៅឬក៏ល្អដួលទៅបាក់ដៃបាក់ជើងហ្នឹងខ្ញុំមិនដាក់ភារៈដល់គ្រួសារកាន់តែលំបាកមិនខូចអនាគតគេកមុំផងហ្នឹងហើយដល់គេពិការពីរាទៅមិនគ្រោះថ្នាក់ហើយម្យ៉ាងទៀតបើទៅទឹកអលង្ការគេអាចស្ងួតបានប៉ុន្តែបើបាក់ដៃបាក់ជើងគ្រោះថ្នាក់តាតានឹងឃើញអញ្ចឹងស្ដាប់សំឡេងឮដឹងតែនាងឆ្លាតក៏ជូនកំរងផ្កានឹងទៅចាប់ផ្ដើមចែចូវស្ដីដណ្ដឹងនាងនឹងក៏នាំមកដល់ផ្ទះដល់អីចឹងមករឿងរ៉ាវវែងឆ្ងាយដល់ត្រូវដងត្រូវផ្លែគ្នាទៅក្បួនហែវិសាខាទៅផ្ទះខាងស្វាមីនឹងក៏មានព្រះជាបសេមតិកោសលក៏មកជួយហែដែរព្រោះស្ដាច់នឹងអ្នកយោសេដ្ឋីនឹងមកឥឡូវមកលើកកិត្តិយសឲ្យណាញោមវិសាខាឆ្លាតរៀបចំកន្លែងទទួលភ្ញៀវសពបែបយ៉ាងមកប៉ុន្តែប្តីតកូលខាងប្តីនឹងឪនឹងមិនជ្រះថ្លានឹងពុទ្ធសាសនាទេគេជឿតែពួកអាចែលពួកអ្នកបួសមកក្រុមដែលអត់មានស្លៀកខោអាវអីទាំងអស់ហើយគេជឿតែខាងនោះគេមិនគោរពព្រះទេរៀបវិសាខាចេញទៅនឹងឪពុកនឹងឲ្យគេធ្វើអាវលតាមហាប្រសាទនៈនឹងអស់9កោតធ្វើពីកែវពពាលធ្វើពីពេជ្រធ្វើពីមាសធ្វើពីប្រាក់ហើយបានឲ្យពាក់អាវនឹងទៅស្អាតមហាសែនស្អាតដើរទៅលឺសំឡេងព្រោះដូចជាកដឹងទឹកអញ្ចឹងដូចកងោកំពុងតរមអញ្ចឹងឪពុកនឹងបានឲ្យអាវាតមុននឹងកូនរៀបការទៅនៅខាងប្តីណាកូនត្រូវទទួលអាវាតពើឪពុកទាំង10យ៉ាងផ្ដាំមកថាកូនឯងត្រូវរសាពើឪពុកទាំង10យ៉ាងនឹងហើយគឺជាដំបូលមានពេលដែលគូស្វាមីភរិយាថ្មីរៀបការក្នុងពុទ្ធសាសនាគឺមានអាវាត10នឹងដែលត្រូវលើកមកសម្ដែងជាប្រធានបទធំក្នុងកម្មវិធីនឹងទី1កូនឯងកំនាំភ្លើងក្រៅចូលមកក្នុងទី2កូនឯងកំនាំភ្លើងក្នុងចេញទៅក្រៅទី3កូនឯងត្រូវឲ្យដល់បុគ្គលណាដែលគួរឲ្យទី4កូនឯងមិនត្រូវឲ្យដល់បកគលណាដែលមិនគួរឲ្យទី5កូនឯងត្រូវឲ្យដល់បកគលដែលគួរឲ្យខ្លះមិនគួរឲ្យខ្លះហ្នឹងទី6កូនឯងត្រូវដេកនៅជាសពទី7កូនឯងត្រូវដើរជាសពទី8កូនឯងត្រូវបរិភោគជាសពទី9កូនឯងត្រូវថែរក្សាភ្លើងក្នុងផ្ទះទី10កូនឯងត្រូវថែរក្សាទេវតានៅលើផ្ទះគាត់ណាប៉ុណ្ណឹងហើយក៏ហែទៅខាងអពុកក្មេកនឹងអពុកក្មេកវិញតបរិវារនាងនឹងទៅច្រើនរាប់រយរាប់ពាន់អ្នកដេញមិនឲ្យមកទាញបណ្ដុងដេញឲ្យគេដេញវាយពួកបរិវារនឹងទៅប្រមវិសាខាខាត់ថាមិនបាច់ទេទុកខ្ញុំអ្នកតនីចិញ្ចឹមគេព្រោះទ្រព្យសម្បត្តិវិសាខាច្រើនណាស់ញោមញាតិពុទ្ធបរិស័ទទាំងឡាយនៅក្នុងពិធីរៀបការនាងអស់កាលដ៏យូរដោយលោកអាចារ្យបានបញ្ជាក់ពីខាងដើមថាគ្រាន់តែរៀបការនឹងអស់កាលយូរណាស់ប៉ុន្តែអពុកនឹងគេទៅយកព្រីមមកគេទៅយកពួកអាចែលមកពួកអាចែលនឹងអត់មានខោអាវនឹងវិសាខាមិនគោរពមិនគោរពធ្វើរឹកប៉ោយដាក់ជាមួយពួកព្រះអរហន្តគេអត់ខោអត់អាវនឹងព្រះអរហន្តនឹងគេខឹងពួកអាចែលគេមកបន្ទោសមិគិរសិទ្ធិថាណែយកស្រីការកណីអញ្ចឹងមកធ្វើស្អីដេញទៅវិញកុំឲ្យឡើងផ្ទះស្រីនឹងជាសាវកអ្នកបំរើរបស់សាមណគោដំទេកុំឲ្យមកមិគិរសិទ្ធិឃើញកូនប្រសាស្អាតក៏មិនមាត់តែជិតនៅសងំស្ងៀមពេលមួយហ្នឹងអពុកក្មេកហ្នឹងកំពុងតែហូបបាយមធុបាយាស្រាប់តែលោកមកបិណ្ឌបាតនៅមុខផ្ទះលោកមកឈប់ពីមុខផ្ទះហើយនាងវិសាខាឈោមើលឃើញអញ្ចឹងទៅឲ្យក្មេកហ្នឹងក៏លែងឃើញលោកហើយធ្វើមើលមិនឃើញដាក់មុខចុះវិញឲ្យលោកនៅទៅឈោនៅហ្នឹងវិសាខាទៅប្រាប់លោកថាលោកម្ចាស់និមន្តទៅមុខទៀតទៅអត់តន់ទេព្រោះអពុកក្មេកខ្ញុំរវល់បរិភោគអាហារចាស់អពីអាហារចាស់ខ្មែរយើងសំដៅលើអវ័យម្យ៉ាងណាអពុកក្មេកជាប់បរិភោគអាហារចាស់ស្រាប់តែតានឹងខឹងហ្មងតានឹងខឹងមែនតើយីនាងនេះចង់មើលងាយអញលែងបរិភោគឲ្យគេដេញនាងនឹងចេញទៅផ្ទះវិញនាងវិសាខាថាកាលពីអពុកខ្ញុំរៀបការនឹងគាត់មុននឹងទៅផ្ដាំកដុំ2នឹង8នាក់ថាបើខ្ញុំមានទោសឲ្យកដុំ2នឹងជំរះខ្ញុំសិនបើសិនជាជំរះឃើញទោសសឹងដេញខ្ញុំទៅអះអញ្ចឹងទៅហៅកដុំ2មកកដុំ2ទាំង8នាក់ណែឯងមើលជាសួរទោសជំរះនាងនេះហើយដេញនាងទៅស្រុកនាងវិញក៏មកនៅ
เห็นดีลยืมถ้าหกไปอาหารจังกระดมปีกระซูเนียงนั่งเต้นทำมันปันชินเนียงปนจังเนียงวิสาคาทางรู้เรียนมีชีวิตรอไงนั่งเบียร์สายบนแจงเมาเต้ได้การมอมีนบกมีนมอดล้อปนเนี่ยหลักเนี่ยกว่าบนเบียร์การมอปิกาปีเรียกว่าวันทองบาทท่านไอ้ยืนการมอบานรูปชาวลมปอล้อเมนสเตเมนปัญญาฉลาดปนังอาศัยบนจ้าให้ไปยืนก่อนเมนเพื่อบนทำไมยืนหกแต่บนจ้าหันนั่งให้ได้หาถ้าหกอาหารจากโน่เมนไอ้เนียงใหญ่ตรึงแต่ก็ได้ยันบานจังเนียงใหญ่ตรึงแต่มันก็ลุกเสร็จไทยจงได้เนียงได้ยันบานเนี่ยกิธามวยเตี้ยท่าจ้องไงมนต์จ้องปลุกปลุกจ้องแต่คอยเตี้ยเธอไอ้ยี่มวยบริบาเนียงนั่งท่าสัตว์ลีวิการโกนนั่งไปยืนจิ้มมาจากเตี้ยมันจะมือไทยระบบตรอกยืนวิมันหันเห่ากระดองปิดเนียงท่าตรึงเตี้ยแต่เนียงมันก็มอยจ้องมันเป็นเนียงนักเคยมวยเตี้ยไทยเนียงนั่งเลยมันกาเตี้ยครัวปกเนียงนั่งเมียนประกอบอาตมบังเอาโปสไอโกนดอกยางอ่ะปอนั่งอันมันโยนพองได้เละลิมใส่ได้จมวยโกนทันเป็นกำเนิดไอ้ได้กระดองปีทำไม่เนียงอ่ะปกเนียงประดำโคดอกยางเละลิมมาไหมจ๊ะเมื่อเนียงในเย่เมื่อบ้านเนียงหนึ่งเย่ปราบถาปีมวยปกประดำถากับเอาอินอมเพลิงคล้ายมาโจลขนองนั้นบ้านในถาเติร์ลือเรื่องอ่ะเคราะห์ปีคางคล้ายกับนอนโจลเตะเงยดามาปกเขมรเช่นมาได้เขมรเจ้าผิดจักจดประกอบตมนอนเช่นมวยเจ้ามวยกลมนอนเมาปีประวัตินั้นเวชิเพลิงเรื่องต้อยเต้กับปนัดละมองเย่เต้จักจดประแทมซิดในขดายย้ายการจีเรื่องทุ่มแรงสอกสูบนองครัวซาจังกับเอานอนเพลิงปีกลายบอกขนองไว้ซ้อสวามัยแพร่เยี่ยสลายคเนียแม่นตะกินนอนเพลิงงอนอ่ะบ่ายเขาจะเติร์โจเลยเนาะเนาะสวามัยไอ้เติร์เนี่ยเคยดูไปหน่อยเคยโจเนี่ยจักจดจะลายจะลักสูบเนี่ยปลาอะไรกันจังบานกิตากรรมอ้อยนอมเพลิงปีคล้ายหมอกขนมนั่งเงินจังไอเจ้ามวยเตี้ยทากรรมอ้อยนอมเพลิงปีขนมเตะคล้ายนั่งอ่ะไหมถ้าเบิกเคยปะได้เถื่อข้อเคยแบบปนเถื่อข้อเคยแม่เออขมิ้นเถื่อข้อบองปนข้อกลมนอมโยติงยีคางคล้ายไอมวยจิกไอตอกิ่งยีตอตอขณีตึ๊สอยชั่ววงตะโกนเข้าแต่เต้อันนั่งกรรมอ้อยนอมเพลิงปีขนมเตะคล้ายเจ้ามวยเตี้ยอ่ะไม่กลัวเอาเดินบกโกลกลัวเอาวิสาคาธาบกลนาได้ยืงเอาตรอบสมบัติใช้เตอร์ลุยกะประกาศกิโยมาซองยืงไว้อย่างนั้นยืงครัวเอาไอ้บ้านตำแหน่งตำแหน่งคนนี้บ้างเบิกใช้ประมาณตั้งบัตรใช้ประมาณตั้งบัตรได้เคยซองเอาไอ้ประมาณกูเบิกเมียนบานไว้ได้หันนั่นแหละเอาไอ้เจ้ามันเอาอันนั้นเกิดทำมันเอาไอ้ตอนบกลกูมันเอาไอ้เอาไอ้ตอนบกลกูเอาไอ้เอาไอ้ดอกบอนนาได้กิซองไว้เอาไอ้บกลมันกูเอาไอ้เนี่ยได้มันซองคือมันเอาจบบกคลากูเอาไอ้คลากูเอาไอ้นึงมันกูเอาก็ตรังเอาได้เนื้อนึงอย่างไม่อันนั้นมีในทางคเนียกรอคเนียกับซอดจุ่มบิงเตียยืนคเนียควักขาดคเนียซอมไอ้ติงตุ้ยตุ้ยใบคเนียมันซองก็ได้ก็กวาดใบเอาไอ้เตอร์ดำใบตุ๊กชินบ้องกาเปียยืนได้เกศลังเกศกาเปียยืนเกศนัดยืนเนี่ยคลาคเนียมีตุ๊กมีลมบ้าคเนียมาซอมยืนมาใช้ยืนยืนดังทางคเนียมันซองก็ได้ก็กลัวแต่เอาไอ้คลังจังแต่ได้ไอ้มวยเตี้ยท่าคนไอ้โจดาวจะสกนึงอ่ะไหมโจเดจะสกบริโภคจะสกคุยจะสกอ่ะไหมอาเปียทางคุยจะสกนั้นคือคุยกับไลน์นะเดินมือพัดใดก็เคยมือละปกมาใดทำไมก็เคยดังไปทายซาก็ทำเอาคุยอย่างนี้บางไม่ทำไมมือเคยกอดจางพ่อเงี่ยรถตัวมือก้อนเงี่ยรถมามือพัดใดรถจอดรถลางตั้งอยู่กรุธนาอันนั้นก็ทางคุยจะสกคุยกับไลน์นะได้เคยตั้งมาใดไม่จะปกไม่เคยตั้งพัดใดพองไอ้โจบริโภคจะสกนั่งอ่ะไหมบริโภคจะสกนั่งกลมชงันแต่มอดไอ้มนหนึ่งยืนบริโภคถึงเกิดปีมาได้ไม่จะปกไม่ก็บานหอบหายเนื้อหายบองเอาฟ้าไม่บองยืนบานหอบหายเนื้อเกิดหอบแต่ไอ้ตึ๊กอันนั้นก็บริโภคอาการเต้อันนั้นบริโภคจะสกมนหนึ่งบริโภคถึงเกิดปีใหม่ไม่เออไม่ไอ้จอดเด็กจะสกนั่งอะไรถ้ากลมเกิดแต่ปีเด็กสบายแต่ครูนายเติมมือใหม่ไม่เออไม่ตาควอดเมียนกลายสำราญหายเนื้อกอดเชื่อปีเต้ก่อนเมียนสำรานบานเต้เบื้องก่อนสำรานเต้สำเอายืนนั่งสำรานคร้อยพญามุ่งบอกสำอาไอจังเมาไอมวยเตี้ยท่าเอาท่าเดาซาพลึงขนมเตี้ยนั่งไหมทางการเลยจะมวยคเนี้ยโดยจานขนมเรียวยังนั่งเลยไอเวียงปากตะกิดคเนี้ยบ่ายจังโลกเอายืนนั่งไอเจ้าท่าเดาซาคเนี้ยอดทมุดเปียสำได้สอกแบกยางเลือดรัวควักขาดเจ้าอดเอาในคเนี้ยตั้งเป็นการพลึงไงเราจะยืนโยกกำพังตัวกำฮอลล์และนั่งเดินมันจะสกัดเพลิงขนมเตี้ยให้จอมวยเตี้ยท่าไอ้ไทยระซาเตวดาเดินเตี้ยนั่งอ่ะไหมเตวดารู้เตวดาเมนเตนสมัติเตวดา
ហើយនឹងទេវតាមែនទែននឹងផ្ទះមានជំនាញផ្ទះថ្ងៃសិលថ្ងៃទៀនយើងអុជធូបទៅរំលឹកដល់មេត្តាដូនតាមកកងចាស់ចាស់ផងហើយម៉ែឪនឹងជាពិតទេវតានឹងផ្ទះជួយមើលជួយថែអាសាគាត់ទៅទើបយើងរស់ស៊ីមានបានកើតកាលវាលគុំនេះពរទាំង10យ៉ាងមានន័យចឹងអញ្ចឹងលែងដេញលែងដេញនាងវិសាខាលែងដេញនាងហើយសុំទោសនាងដែលឪពុកពូលពាកខុសឪពុកទើបនឹងយល់កូនល្អយ៉ាងនឹងវិសាខាថាទោះបីមិនដេញក៏ខ្ញុំត្រូវតែទៅដែរហ៎កុំទៅអីកូនកុំទៅអីពុកសុំអង្វរកូនឯងកុំទៅមិនបានកូនឯងចង់ទៅខ្ញុំនៅអត់បានទេពីព្រោះខ្ញុំជាមនុស្សកាន់ពុទ្ធសាសនាខ្ញុំត្រូវចេះធ្វើបុណ្យជាមួយភិក្ខុសង្ឃមកកន្លែងនឹងមិនឲ្យខ្ញុំជួបភិក្ខុសង្ឃមិនឲ្យខ្ញុំធ្វើបុណ្យខ្ញុំមិនអាចនៅបានក្នុងជីវិតខ្ញុំនេះដល់អញ្ចឹងឲ្យឪពុកក្មេកអើឡើយកូននៅទៅកូនចង់ធ្វើបុណ្យជាមួយលោកណាមុនលោកនំចុះឬតែប៉ុណ្ណឹងស្អែកឡើងវាសាខាទៅមុនព្រះមកនឹងភិក្ខុសង្ឃមកប្រគ្រឹតពេញផ្ទះឲ្យក្អមផ្អឹសពួកអាចារ្យគេមកដែរអង្គុយពត់ជំនាញផ្ទះវើវើពួកព្រះនឹងមកយកបរិស័ទអញ្ញាពត់ភ័យណាស់នាងវិសាខារៀបចំចង្ហាន់រួចតែឲ្យឪពុកក្មេកចូលប្រគេនចង្ហាន់លោកចូលថ្វាយព្រះពួកអាចារ្យគប់គប់ទៅគប់ទៅអញ្ចឹងមិនបាច់ទៅទេហើយកូនទៅកូនឯងប្រគេនខ្លួនឯងឪពុករវល់ហើយជាមួយលោកគេណាលោកពួកអាចារ្យគេណាដល់អញ្ចឹងដល់វគ្គព្រះអង្គឆានចប់ព្រះអង្គត្រូវឲ្យអាវាតអញ្ចឹងយើងហៅថាទេសនានាងវិសាខាទៅហៅសិទ្ធិនឹងមកឲ្យស្ដាប់ឪពុកក្មេកឪពុកអាចារ្យកុំទៅកុំទៅកុំស្ដាប់ប៉ុន្តែសិទ្ធិនឹងថាយីឋានៈប្រហែលព្រះមកផ្ទះឲ្យលោកនិយាយបើឯងមិនទៅស្ដាប់ទេអន់ពេកចង់ដឹងចង់ទៅស្ដាប់ហើយបើចង់ចាំខ្ញុំចងវាំងនរឲ្យចងវាំងនរបាំងចិត្តឲ្យអង្គុយក្នុងនោះកុំឲ្យគេមើលឃើញពួនស្ដាប់ព្រះអង្គអធិដ្ឋានសម្លេងព្រះអង្គសម្ដែងទៅសូមឲ្យតាណាក៏ឮដែរនៅក្នុងពិភពលោកចក្រវាលឲ្យតាណាចង់ឮទាំងអស់សម្ដែងទៅឮឲ្យទាំងអស់គ្នាស្ដាប់ធម៌ព្រះអង្គបកស្រាយចប់ទៅសេដ្ឋីនឹងសម្រេចសោតាញោមបើជាវាំងនរមើលមុខព្រះចេញមកឱបនាងវិសាខាសូមនាងវិសាខាធ្វើជាម្ដាយចាត់ទុកនាងជាម្ដាយចុះព្រោះនាងនឹងមកនាំសេរីសុស្ដីមកឲ្យយើងមែនឲ្យយើងភ្លឺព្រោះយើងមិនដែលដឹងថាអានិសង្ឃបុណ្យទានអីយ៉ាងម៉េចទេដោយសារកូនប្រសានឹងអញ្ចឹងចាត់ទុកនាងជាម្ដាយតែមកទៅហើយក៏បានធ្វើបុណ្យក្នុងពុទ្ធសាសនាជ្រះថ្លាចាប់ពីពេលនឹងមកល្អណាស់ញោមញាតពុទ្ធបរិស័ទដោយនាងនឹងឯងបានដឹកនាំឪពុកក្មេកដឹកនាំកូនប្រសាដឹកនាំឲ្យធ្វើបុណ្យនាងវិសាខាបានពោទាំង8ប្រការនាងវិសាខានឹងតាំងសេចក្តីប្រាថ្នាទៅជាមេត្តាអ្នកឧបថាឧបធម្មប្រពុតមុនគេណាញោមក្នុងពុទ្ធសាសនាយើងនេះមានតែវិសាខាទេអ្នកដែលជួយទំនុកបំរុងពុទ្ធសាសនារុងរឿងរីកចម្រើនខ្លាំងក្លាធ្វើបច្ច័យ4មុនគេទទួលបានពោទាំង8ប្រការមុនគេដែលព្រះអង្គសរសើរហើយតកូលទាំងអស់ក៏នឹងរុងរឿងយកតម្រាប់តាមនាងវិសាខានេះហើយគឺជាអាវាតដែលឪពុកនឹងផ្ដាំឲ្យកូនទៅនៅជាមួយប្តីទៅនៅជាមួយខាងឪពុកក្មេកម៉ែក្មេកត្រូវចេះថែរក្សាភ្លើងក្នុងភ្លើងក្រៅសពបែបយ៉ាងធ្វើឲ្យវិសាខាបានទទួលជោគជ័យទាំងអស់រស់នៅដោយស្រួលចឹងទៅមិនយូរប្រមាណទៀតនាងវិសាខានឹងឯងញោមញាតឲ្យទ្រព្យសម្បត្តិក៏ច្រើនហើយនិយាយពីអាយុ120អង្គុយជាមួយចៅនៅតែច្រឡំចៅទ្រព្យសម្បត្តិមិនខ្វះគ្មានលែងដាក់ដោយសារតែបុណ្យនាងកសាងពីដើមមកប្រាថ្នាថាចង់ធ្វើបុណ្យអញ្ចឹងចង់បានជាតំណែងដូចជាមេដារបស់ប្រពន្ធអញ្ចឹងមិនយូរប្រមាណមកក្រោយទៀតមានស្វាមីភរិយាមកគូទៀតគេស្រឡាញ់គ្នាបដូរផ្ដាច់ណាស់ស្រឡាញ់គ្នាមែនទែនខ្លាចជាតិក្រោយបែកគ្នាពីព្រោះក្នុងរឿងសាសនាយើងណាញោមបើធ្វើបុណ្យខុសគ្នាបែកគ្នាញោមមើលមកខៈមាននោះនាងសុជាតាជាប្រពន្ធមួយដែរនោះມັນស្លាប់ទៅសុជាតាទៅកើតកុកញីប្តីទៅកើតជាប្រអងឃើញណាបែកគ្នាវិញដោយសារតែធ្វើខ្វះការនិស្ស័យបុណ្យណាណាអោះនន្ទយឧបាសកនន្ទយឧបាសកស្លាប់ទៅទៅកើតឋានសួគ៌ប្រពន្ធទៅនរកទលសពថ្ងៃបែកគ្នាវិញអញ្ចឹងប្តីប្រពន្ធទាំងពីរនោះស្រឡាញ់គ្នាខ្លាំងណាស់មកថ្វាយអង្គព្រះព្រះអង្គហើយព្រះអង្គខ្ញុំព្រះអង្គស្រឡាញ់គ្នាខ្លាំងណាស់អត់ចង់បែកគ្នាទេចង់ឲ្យជួបគ្នារាល់ៗជាតិតើត្រូវធ្វើម៉េចទៅព្រះអង្គបានព្រះអង្គប្រាប់ថាជាការងាយទេប្តីប្រពន្ធណាបើចង់ជួបគ្នារាល់ៗជាតិសូមឲ្យមានធម៌4យ៉ាងដូចគ្នាសទ្ធាសីលៈចាកៈបញ្ញាបើប្រពន្ធមានសទ្ធាធ្វើបុណ្យប្តីនឹងមកអញ្ញឹមធ្វើបុណ្យជាមួយដែរកុំឲ្យប្រពន្ធធ្វើបុណ្យប្តីនឹងមុខកញ្ញើឬក៏ប្តីធ្វើបុណ្យប្រពន្ធនឹងមុខមិនរីកអាហ្នឹងវាមានទិដ្ឋិយល់ខុសគ្នាជាតិក្រោយបែកគ្នាឬបែកតាំងពីជាតិនឹងម្ងក៏មានដែរសទ្ធាស្មើគ្នាចាក់កែបើចេះលះបង់លះបង់ដូចគ្នាបើលះបង់ម្ដាយខ្លួនឯងផងម្ដាយក្មេកផងដូចគ្នាចឹងដែរអាហ្នឹងចេះដូចគ្នា
ហើយសីលៈបើប្តីមានសិលប្រពន្ធក៏មានសិលដែរជាតិក្រោយជួបគ្នាទៀតហើយបញ្ញាបើប្រពន្ធនឹងឆ្លាតប្តីនឹងឆ្លាតសុំការស្ដាប់ចេះចាំសុំបញ្ញាដូចគ្នាជាតិក្រោយជួបគ្នាហើយអញ្ចឹងអ្នកទាំងពីរនឹងក៏ខំអនុវត្តតាមប្រពន្ធទៅមានអីគេជួបគ្នារាល់រាល់ជាតិមែនរស់នៅដោយសុខសាន្តសប្បាយស្រួលអញ្ចឹងទៅអញ្ចឹងក្នុងថ្ងៃនេះអានុភាពនៃធម៌របស់ប្រពន្ធអានុភាពនៃអាវាតរបស់ហិនញ្ញយៈសិទ្ធិដែលឲ្យដល់នាងវិសាខាក៏សូមឲ្យអាវាតនោះឋិតថេរជាមួយក្រុមគ្រួសារគូស្វាមីភរិយាថ្មីនេះរស់នៅដោយសុខសាន្តសប្បាយរាល់ទទួលទានមានបានកើតកាលវាលគុំតិចប្រជុំបរមសពថាមហាប្រសើរទៅទីកន្លែងណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរខំចេញរបបខំពុតល្បះខ្មោចចាញ់តម្រេះធ្វើមិនត្រូវរាល់ទទួលទានចេះតែមានចេះតែបានកើតកាលវាលគុំតិចប្រជុំខែអាសាគ្នារហូតចាស់ព្រឹកចាស់ព្រេងនៅជាមួយម៉ែជាមួយឪម៉ែឪទាំងអស់បងប្អូនទាំងអស់ក៏ជួបប្រទះតែសេចក្តីសុខសុភមង្គលលិបលសុខចាស់ពីពេលនេះតរៀងទៅក៏ណាសមៈនមោទនីក៏លើកឡើងប៉ុណ្ណេះសន្មតចប់អេវ៉ាំង